ចាសូមជំរាបសួរហើយថ្ងៃនេះក្រសួងសុខាភិបាលមានខ្ញុំជាតំណាងហើយលោកជំទាវលីអៃឡានដុកទ័រលីអៃឡានដែលជាប្រធានអង្គការសុខភាពពិភពលោកប្រចាំប្រទេសកម្ពុជាហើយនិងលោកជំទាវតំណាងអង្គការ Unicef ដែលអញ្ជើញមកថ្ងៃនេះយើងក្រុមការងារក៏ដូចជាប្រតិភូនៃហើយអង្គការ Unicef គាត់ជាតំណាងនៃ COVAX Facility ដែលគាត់តែងតែមកទទួលនៅវ៉ាក់សាំងដល់ជាជំនួយតាមរយៈCOVAX យន្តការ COVAX ដូច្នេះថ្ងៃនេះគឺយើងមកទទួលវ៉ាក់សាំងចំនួន 124800 ដូសដែលជាវ៉ាក់សាំងប្រភេទ Sinovac ចា៎លោកជំទាវអាចបញ្ជាក់បានទេចំនួនដែលយើងមកដល់ថ្ងៃនេះជាចំនួនប្រមាណដូសក្នុងចំណោមប្រមាណដូសដែល COVAX ត្រូវផ្ដល់មកយើងដែរបាទចាចំនួននេះយើងបើសិនជាបូកចំនួនដែល COVAX បានជំនួយដល់ប្រទេសកម្ពុជាគឺបានសរុបទៅទាំងមុនទៀតប្រហែលជា2.5 លានហើយចា2 លានកន្លះដូសហើយនៅក្នុងចំណោម 6.6 លានដែល COVAX បាន commit ហើយបានបដិញ្ញាជួយដល់ប្រទេសកម្ពុជាក្នុងការផ្គត់ផ្គង់វ៉ាក់ស៊ីននេះចាសម្រាប់ប្រយុទ្ធប្រឆាំង COVID-19 ចាអញ្ចឹងនៅសល់ប្រមាណជា4 លានដូសអីទៀតហ្នឹងអញ្ចឹងយើងអាចដឹងពីកាលបរិច្ឆេទថាអាចមកដល់ជាបន្តពេលណាទេលោកជំទាវបាទលោកជំទាវគាត់នឹងជម្រាបជូនជាបន្តបន្ទាប់ដោយសារមិនទាន់មានការបញ្ជាក់ច្បាស់ទេគឺថាអ្វីដែលបញ្ជាក់ច្បាស់លោកនឹងជំរាបដល់ក្រសួងសុខាភិបាលហើយយើងនឹងធ្វើការសហការជាមួយនៅខាង Unicef ក៏ដូចជាអង្គការសុខភាពពិភពលោកចាមានអីជាការថ្លែងអំណរគុណអីដល់COVAXដែរទេលោកជំទាវបាទចាក្នុងនាមក្រសួងសុខាភិបាលក៏ដូចជាក្នុងនាមប្រទេសកម្ពុជាទាំងមូលគឺយើងខ្ញុំទាំងអស់គ្នាក៏ដូចជាប្រជាជនកម្ពុជាមានសេចក្តីរីករាយនិងគោរពថ្លែងអំណរគុណដល់អង្គការ COVAX ដែលជាអង្គការមួយជួយសម្របសម្រួលមិនមែនតែប្រទេសកម្ពុជាទេគឺគាត់ជួយប្រទេសក្រីក្រជាច្រើននៅក្នុងពិភពលោកហើយសម្រាប់ប្រទេសកម្ពុជាទោះបីថាមានកលៈទេសៈលំបាកយ៉ាងណាក៏គាត់ប្រឹងប្រែងធ្វើការហើយគាត់មានតំណែងអង្គការ Unicef ធ្វើការនៅប្រទេសកម្ពុជាដើម្បីសម្របសម្រួលប្រម៉ែប្រមូលវ៉ាក់សាំងជួយដល់ប្រទេសកម្ពុជាហើយខ្ញុំសូមគោរពថ្លែងអំណរគុណហើយថ្ងៃនេះខ្ញុំចង់ជូនប្រសាសន៍ទៅលោកជំទាវតំណាងអង្គការ Unicef ដែលជាតំណាងអង្គការ COVAX ហ្នឹងមានប្រសាសន៍ចាសូមថ្លែងអំណរគុណហើយក៏សូមលោកជំទាវជំរាបប្រសាសន៍លោកជំទាវអាចជួយបញ្ជាក់បានទេថាវ៉ាក់សាំងដែល COVAX នឹងផ្ដល់មកកម្ពុជានឹងអាចមកដល់គ្នាពេលណាបន្តទៀតនៅសល់ហ្នឹងបាទ So when will the remaining vaccine will come the COVAX facility All right. First, I would like to start by congratulating the Royal Government of Cambodia for a remarkable vaccine rollout program. The government of Cambodia has invested heavily in also bilateral agreements that has allowed us to enroll the program and reach the coverage that we all see, over 90% in all age groups. For COVAX, as was mentioned by the Excellency, the commitment was for over 6.6 million doses, of which about 38% of it has been delivered. And the rest of it will be coordinated with the Ministry of Health to be delivered in different batches based on the government's plan. Since the government has already almost completed the full vaccination of its population above 18, then it will depend on the government's plan for the booster or the third vaccine, which will be delivered in coordination with ministry in different batches. But the morning some of us at to the Rirathapiba Campuchia, the ban Toka Sam High ban that chain of Hanka, Riggins a Kama paper, Javasang, the Kuao, Kafasa. យើងឃើញថារដ្ឋាភិបាលកម្ពុជាបានវិនិយោគយ៉ាងច្រើនទៅលើការទិញវ៉ាក់សាំងពីប្រទេសផ្សេងៗផងដែររួមទាំងនឹងជំនួយផ្សេងទៀតជាលក្ខណៈធ្វើពិធីជាមួយប្រទេសផ្សេងៗជាដើមហើយជាលទ្ធផលយើងឃើញថាប្រជាពលរដ្ឋច្រើនជាង 90% បានទទួលវ៉ាក់សាំងនេះគឺជាជោគជ័យមួយដ៏ធំធេងសម្រាប់យន្តការ COVAX យើងបាននៅក្នុងផែនការនោះគឺមានចំនួន 6.6 លានដូសដែលយើងកម្រងនឹងផ្ដល់មកនៅប្រទេសកម្ពុជាហើយបច្ចុប្បន្ននេះយើងបានផ្ដល់ចំនួន 2.5 ហើយទៅរួមនៅថ្ងៃនេះ 2.5 លានដែលប្រហែលជា 38%
ចំណែកឯវ៉ាក់សាំងផ្សេងទៀតដែលនៅសល់យើងនឹងធ្វើការដឹកជញ្ជូនមកបណ្ដាទៅតាមទៀតទៅតាមផែនការរបស់រាជរដ្ឋាភិបាលដោយតែយើងដឹងថារាជរដ្ឋាភិបាលបានចាក់បានផ្ដល់ដល់ប្រជាពលរដ្ឋហ្នឹងច្រើនមកហើយអញ្ចឹងយើងថាផែនការលើក្រោយនេះអាចជាដូសជំរុញឬក៏អាចជាដូសផ្សេងទៀតទៅតាមផែនការរបស់រដ្ឋាភិបាលអញ្ចឹងការមកដល់ក្រោយទៀតគឺជាការជាកិច្ចសហការជាការសម្របសម្រួលជាមួយនឹងរាជរដ្ឋាភិបាលជាពិសេសគឺក្រសួងសុខាភិបាលខ្ញុំចង់បានឲ្យលោកជំទាវវាតម្លៃបន្តិចមកថាតើការងារចាត់ចែងរបស់រាជរដ្ឋាភិបាលកម្ពុជាទៅលើការប្រយុទ្ធប្រឆាំងជំងឺ Covid-19 ក៏ដូចជាការជំរុញការចាក់វ៉ាក់សាំងហ្នឹងលោកស្រីក៏វាតម្លៃបានយ៉ាងម៉េចដែរបាទ Can you evaluate the work of the government in terms of vaccination in terms of fighting COVID in general how would you evaluate the work of the government As I mentioned, the government of Cambodia is in the league of the most advanced countries in terms of the rollout of vaccine program. The royal government of Cambodia has done a remarkable job in meeting its targets within 8 months, way ahead of the initial timeline that they had put there. As you know, for the population over 18 years old, they have already achieved 99% full vaccination with both jabs. Also, combining it, because as we know, vaccines alone cannot give us the full protection. Vaccines are very important tools, but they need to be combined with other prevention measures, what we know as 3 do's and 3 don'ts. And it is when we use those prevention measures together with the vaccine that we can get the ideal results. And as you can see, the government has already, moved towards opening up. We are very delighted to see that the schools have opened after the closure. And the Ministry of Education again announced that from 1st of November, primary schools will be open. This is again thanks to the vaccination program that achieved more than 90% of vaccination for the teachers, for example. And also now looking at opening up in a phased approach and in a risk-informed manner the economy as well as the tourism, which will really help with bouncing back the economy of the country. ចាដូចជាខ្ញុំបានជម្រាបជូនខាងលើអញ្ចឹងថារាជរដ្ឋាភិបាលបានដឹកនាំនៅកិច្ចខិតខំប្រឹងប្រែងប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 រួមទាំងការផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋនេះឃើញថាគឺមានលក្ខណៈគួរឲ្យកោតសរសើរមែនទែនហើយរាជរដ្ឋាភិបាលកម្ពុជាគឺស្ថិតក្នុងកម្រិតមួយដែលគេហៅថាកម្រិតខ្ពស់ក្នុងចំណោមប្រទេសដែលធ្វើបែបនេះបានបាទដោយបានចាក់វ៉ាក់សាំងទៅដល់ប្រជាពលរដ្ឋដែលគោលដៅនឹងរយៈពេលតែ8ខែមានថាមុនគោលដៅទៅទៀតបាទបានន័យថាប្រជាពលរដ្ឋដែលលើសពីអាយុ18ឆ្នាំហ្នឹង99% ហើយដែលបានចាក់យ៉ាងហោចណាស់បាន2ដែរបាទរហូតដល់មានអ្នកដូសជំរុញជាដើមបាទអ្វីដែលខ្ញុំចង់សង្កត់នៅពេលនេះគឺមានន័យថាការផ្ដល់វ៉ាក់សាំងតែមួយមុខគឺវាមិនទាន់គ្រប់គ្រាន់ទេវាគ្រាន់តែជាឧបករណ៍មួយប៉ុន្តែយើងត្រូវតែអនុវត្តដោយរួមទាំងនឹងវិធានការសុខាភិបាលផ្សេងៗទៀតដូចជា3ការពារនិង3កុំហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យលទ្ធផលនៅប្រទេសយើងអាចឈានទៅរកការបើកឡើងវិញនៅវិស័យជាច្រើនហើយខ្ញុំសប្បាយចិត្តណាស់ដែលឃើញមានការបើកឡើងវិញនៅជាពិសេសគឺសាលារៀននៅថ្ងៃ1វិច្ឆិកាខាងមុខបាទហើយនេះគឺដោយសារតែការងារវ៉ាក់សាំងនឹងឯងដែលជួយដល់អាចធ្វើបែបនេះហើយទៅអនាគតនឹងមានការបើកនៅវិស័យសេដ្ឋកិច្ចនិងទេសចរពេញលេញបាទដោយយើងទាំងអស់គ្នាទៅរៀនរស់នៅជាមួយវាហើយយល់ពីហានិភ័យដែលមានពីជំងឺ Covid នេះប៉ុន្តែយើងអាចបើកនៅវិស័យទាំងនោះបានបាទអរគុណខ្ញុំចង់បានអារម្មណ៍ពីលោកជំទាវលីអៃឡែនតិចដែរអូខេខ្ញុំចង់ឲ្យលោកជំទាវលីអៃឡែនវាតម្លៃថាយ៉ាងម៉េចដែរអំពីការគ្រប់គ្រងស្ថានភាព Covid-19 និងការចាក់វ៉ាក់សាំងនៅក្នុងប្រទេសកម្ពុជារបស់នាពេលបច្ចុប្បន្ននេះ So what is your evaluation on the COVID-19 vaccination campaign and fighting COVID-19 in general? Okay. Cambodia made amazing progress and achievement in fighting against COVID-19, including the COVID vaccine rollout.
Cambodia is one of the leading countries in WHO Western Pacific region in achieving the vaccine coverage and in particular protecting the vulnerable people like healthcare workers and elderly. ប្រទេសកម្ពុជាបានធ្វើការយ៉ាងអស្ចារ្យទាក់ទងទៅនឹងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 រួមទាំងការផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសឈានមុខគេនៅក្នុងការផ្ដល់តម្លៃរបស់អង្គការសុខភាពពិភពលោកនៅតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងការផ្ដល់វ៉ាក់សាំងជូនប្រជាពលរដ្ឋហើយជាពិសេសគឺផ្ដល់ទៅដល់ក្រុមដែលងាយរងគ្រោះរួមទាំងក្រុមការងារនៅជួរមុខសុខាភិបាលជាដើមនិងប្រជាពលរដ្ឋដែលងាយរងគ្រោះផ្សេងៗទៀត Very high vaccination coverage plus all the vulnerable who have been protected. This achievement provides good foundation for Cambodia to address the public health and the social measures and to consider reopening some economy safely and responsibly. ជាមួយនឹងអត្រាគ្រប់ដណ្ដប់ផ្ដល់វ៉ាក់សាំងខ្ពស់រួមទាំងទៅដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះនេះគឺធ្វើឲ្យប្រទេសកម្ពុជាអាចបើកអាចធានានៅផ្នែកសុខភាពសាធារណៈបានហើយអាចឈានទៅរកការបើកនៅសង្គមនិងសេដ្ឋកិច្ចជាបន្តទៀតបាន I'm aware that the government is considering reopening, including the reopening tourism. I think this is good news because we have been tired of the pandemic and we have to make sure the balance between safe life and the livelihood. However, I would like to warn also ourselves that if we open without good risk management in place, there is a danger of the surge of the COVID again. ខ្ញុំក៏បានដឹងដែរថារដ្ឋាភិបាលមានគម្រោងនឹងបើកវិស័យសេដ្ឋកិច្ចឡើងវិញហើយសម្រាប់ខ្ញុំវាជាដំណឹងល្អដោយសារយើងគ្រប់គ្នាហាក់បីដូចជានឿយណាយនឹងរឿងជំងឺ Covid នេះយូរដែរហើយប៉ុន្តែយើងត្រូវតែមានការរក្សានៅតុល្យភាពក្នុងការបើកវិញនេះហើយខ្ញុំសូមអាចថាផ្ដល់ជាដំណឹងទុកជាមុនអាចថាជាការដំណឹងប្រយ័ត្នទុកជាមុនសម្រាប់ខ្លួនខ្ញុំផងដែរសម្រាប់អស់គ្នាដែរថាបើកាលណាយើងបើកវិញគឺយើងត្រូវតែមានការគ្រប់គ្រងហានិភ័យមួយច្បាស់លាស់ដើម្បីជៀសវាងកុំឲ្យមានការត្រឡប់មកវិញនៅការកើនឡើងនៅករណីឆ្លងជំងឺ Covid-19 So it's the very good timing for Cambodia to try the new response strategy to COVID, to have a system in place to learn, to adapt, adjust, and sustain the new way of working, new way of living, so that we can learn how to cope with the COVID virus. ហើយពេលវេលានេះគឺជាពេលវេលាមួយយ៉ាងល្អសម្រាប់ប្រទេសកម្ពុជាក្នុងការរៀបចំនៅយុទ្ធសាស្ត្រមានប្រព័ន្ធមួយដែលល្អដែលគិតគូរអំពីហានិភ័យក្នុងការសម្របសម្រួលរួមទាំងផ្លាស់ប្ដូររួមទាំងរៀនរស់នៅជាមួយនឹងជំងឺនេះហើយនឹងបើកនៅសេដ្ឋកិច្ចនិងសង្គមឡើងវិញ តើគាត់អាចមានជាអនុសាសន៍យ៉ាងម៉េចដែលប្រព័ន្ធយ៉ាងម៉េចដែលក្នុងការការពារដើម្បីយើងធានាសុវត្ថិភាពនៅពេលដែលយើងបើកប្រទេសឡើងវិញហ្នឹងគាត់អាចបញ្ជាក់បាន Do you have any recommendation to open the country safely? Yes, I think first of all, WHO recommend a risk-based approach for reopening of economy and the society. Risk-based approach. ដំបូងគឺអង្គការសុខភាពពិភពលោកសូមផ្ដល់ជាអនុសាសន៍ថាឲ្យប្រើយុទ្ធសាស្ត្រដែលតាក់ទងទៅនឹងដែលគិតគូរអំពីហានិភ័យបាទ So vaccination provide a good foundation, but the vaccination alone is not enough. WHO has been working closely with the Ministry of Health to advise them to implement combined approach, including vaccine and the targeted public health and the social measures. Then next one is the strengthening the healthcare system, like ICU capacity. Then early detection, rapid response, plus a risk-based international border measures.
if you go, these 5 elements go together, it will provide good foundation for reopen safely and responsibly. Can I have the last one? Risk-based international border measures. Yeah, like a quarantine. អ្វីដែលអង្គការសុខភាពលោកសូមផ្ដល់ជាអនុសាសន៍នេះគឺហើយយើងកំពុងតែធ្វើការជាមួយនឹងក្រសួងសុខាភិបាលដែរហ្នឹងគឺយើងប្រើជាយុទ្ធសាស្ត្ររួមផ្សំរួមផ្គុំគ្នាបាទទីមួយយើងមានវ៉ាក់សាំងហើយផ្គុំជាមួយនឹងវិធានការសុខាភិបាលដូចជា3ការពារជាដើមហ្នឹងហើយមួយទៀតយើងត្រូវពង្រឹងនៅប្រព័ន្ធសុខាភិបាលនៅក្នុងប្រទេសកម្ពុជាយើងពង្រឹងដើម្បីឆ្លើយតបហ្នឹងចំណុចមួយទៀតគឺពង្រឹងនៅការរកមេរោគបាទ early បាទឲ្យឃើញមុនបាទបន្តមកទៀតនឹងចុងក្រោយគឺរួមជាមួយនឹងការគ្រប់គ្រងហានិភ័យជាមួយជាលក្ខណៈអន្តរជាតិរឿងប្រទេសផ្សេងៗទៀតបាទ So most important things in Cambodia, I realized that the monitoring of the implementation of the public health social measures during the reopening is extremely important because that's the guarantee for the successful reopening. If we cannot manage compliance, monitoring the public health social measures, for example, bigger crowd, for example, some other high-risk behavior, then the virus will surge again. If a virus surge again, they may overwhelming healthcare system. Then we may shut down our lockdown again, which is not good. We want to prevent. បាទចំណុចដែលសំខាន់ជាងគេនោះគឺប្រព័ន្ធតាមដានទៅលើការអនុវត្តវិធានការសុខាភិបាលតើយើងមានប្រព័ន្ធតាមដានដែលច្បាស់លាស់ដែលដឹងមុនទេទៅរាល់អេរិយាបថការអនុវត្តដែលមានហានិភ័យខ្ពស់តើយើងអាចមានប្រព័ន្ធតាមដានបានទេហើយប្រព័ន្ធតាមដាននេះគឺជាកត្តាដែលនាំទៅរកភាពជោគជ័យនៅក្នុងការបើកប្រទេសឡើងវិញព្រោះអីវាអាចដឹងថាវាអាចកំណត់ថាបំឲ្យមានការរីករាលមកវិញនៃមេរោគហ្នឹងនៃវីរុសហ្នឹងដែលយើងដឹងហើយថាវាអាចឈានទៅរកការបិទប្រទេសឡើងវិញជាដើมបាទ So in short, we want to prevent the lockdown. We want to prevent lockdown again. Thank you. សូមសំណួរទៀតអំបញ្ញមិញហ្នឹងគឺគាត់បានបង្ហាញការចាប់អារម្មណ៍ខ្លាំងចំពោះវិធានការគ្រប់គ្រងកូវីដនៅកម្ពុជាហើយកម្ពុជាអាចថាជាប្រទេសក្រីក្រមួយប៉ុន្តែបានចំណាត់ថ្នាក់ខ្ពស់ក្នុងចំណោមប្រទេសដែលជឿនលឿនហើយបានគ្រប់គ្រងបានល្អអញ្ចឹងគាត់ចាប់អារម្មណ៍ចំណាត់ការឬក៏វិធានការជាពិសេសណាមួយរបស់កម្ពុជាដែលធ្វើឲ្យកម្ពុជាទទួលបានជោគជ័យហ្នឹងតើគាត់កត់សម្គាល់ឬក៏ចាប់អារម្មណ៍ជាពិសេសលើចំណុចណារបស់កម្ពុជាដែលធ្វើឲ្យដំណើរការនេះវាជោគជ័យបាទ You mentioned the success of the government in controlling COVID-19, vaccination rollout, and Cambodia is a poor country but did really well. Do you have any specific notice of any specific measure that the government did right in this country? Yeah, I do see at least 4 successful factors for Cambodia. One is a very decisive, very strong government leadership. For example, government make decision to procure vaccine, to secure vaccines through the government procurement, COVAX, bilateral donation. So Cambodia does not have a shortage of vaccine. This is definitely strong leadership. Make a difference. ចំណុចទី1ខ្ញុំមាន4ចំណុចបាទចំណុចទី1នេះគឺការសម្រេចចិត្តមួយនៃថ្នាក់ដឹកនាំរបស់រដ្ឋាភិបាលដ៏ត្រឹមត្រូវក្នុងការបញ្ជាទិញក្នុងការធ្វើឲ្យមានវ៉ាក់សាំងគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋបានថារដ្ឋាភិបាលព្យាយាមគ្រប់ច្រកបានថាមានទាំង COVAX មានទាំងទិញផ្ទាល់មានទាំងជំនួយជាដៃគូពីប្រទេសដៃគូជាដើម So under government leadership, very important is the whole government approach. Activate all the committee, establish all the committee taking the charge. That's also part of the first successful factor. បាទចំណុចដែលជោគជ័យហ្នឹងគឺយើងមានភាពជាអ្នកដឹកនាំរបស់រដ្ឋាភិបាលហើយមានការចូលរួមយ៉ាងសស្រាក់សស្រាំពីគណៈកម្មការជាច្រើន
ដែលធ្វើការចូលរួមធ្វើការនៅក្នុងការងារនេះបាទ Second one is the public participation. Generally speaking, Cambodia public, the people in Cambodia are very knowledgeable about COVID. Of course, not all the people comply, all the behavior, but overall community engagement, public participation is good. កត្តាទី2ដែលនាំមកជោគជ័យនោះគឺការចូលរួមរបស់សាធារណជនយើងឃើញថាប្រជាពលរដ្ឋកម្ពុជាភាគច្រើនមានចំណេះដឹងអំពីជំងឺ COVID-19 ហើយជាការប៉ុណ្ណាគឺការចូលរួមវាមានចន្លោះខ្លះខ្លះដែរប៉ុន្តែការចូលរួមទាំងស្រុងគ្រប់គ្នានោះគឺមានការចូលរួមយ៉ាងសស្រាក់ស្រាំមែនទែន You know, some country public hesitate to get the vaccine. In Cambodia, no. Many people want to get the vaccine. Vaccine acceptance is high. នៅក្នុងប្រទេសមួយចំនួននោះយើងឃើញថាមានការប្រឆាំងមានការប្រកែកមិនទទួលនៅវ៉ាក់សាំងហើយនៅក្នុងប្រទេសកម្ពុជាគឺការទទួលយកវ៉ាក់សាំងការចាក់វ៉ាក់សាំងនេះគឺមានកម្រិតខ្ពស់បាទ Maybe because of time limited, I only highlight the one more successful factor. That's the third one. That's the solidarity and the international collaboration. Very good partnership. We're here working together under leadership of government, in particular Ministry of Health. But we have Unicef, WHO, we're working as one team. The solidarity make a big difference. បាទចំណុចទី3ដែលនាំមកជោគជ័យនេះគឺសាមគ្គីភាពរវាងដៃគូជាលក្ខណៈអន្តរជាតិដែលមានដូចជា WHO មានអង្គការ Unicef ហើយយើងធ្វើការយ៉ាងសស្រាក់ស្រាំជាមួយនឹងក្រសួងសុខាភិបាលបាទ Yeah, Thank you. Yes, thank you.